កដល់ផ្ទះឃើញមនុស្សម្នាក់ឈរនៅមុំផ្ទះមុំការស្រឡាញ់ក៏នឹកនឹងជំរៀងភាពរឹងរបស់ខ្ញុំនាំខ្ញុំឲ្យរុនទៅអបគេហើយប្រាំថានាងកុំបាច់នេះយាយវើយខ្ញុំអភ័យរកកុំហងក្រុមញាទូទុងវើមិនលដែលនាងធ្លាប់សាសុំត្រឹមយ៉ាងសុំត្រឹមពួកយើងដោយដាច់តែនៅគិតមិនដោយទេវតាគិតគ្រប់យ៉ាងត្រឹមជាការស្រមៃស្រលាញ់គ្នាគឺជានិស័យបាយគ្នាជាអ្នកសម្រេចចិត្តពីតែនេះឈុំឆ្លោះគ្នាហើយយើងត្រូវតទៅយកការពិនថាយើងបាយគ្នាហើយដែលហើយយើងដល់ដល់ផ្លូវនេះបាយគ្នាត្រឹមនេះគឺល្មមចិត្តស្រឡាញ់ក៏អង់ចិនស្អប់ក៏គ្មានហើយកុំបារម្ភថាខ្ញុំនឹងឈឺចាប់ព្រោះគ្រប់យ៉ាងដែលនេះផ្ដល់ឲ្យខ្ញុំគឺល្មមអាចភ្លេងបានចុងក្រោយចង់ប្រាប់នាងថាកុំចង់ចាំទួលអររបស់ខ្ញុំអីដោយតែខ្ញុំបំភ្លេងទង្វើនាងបើសិនពេលដែលខ្ញុំមកដល់ផ្ទះឃើញមនុស្សម្នាក់ឈរនៅមុំផ្ទះមុំការស្រឡាញ់ក៏នឹកនឹងជំរាបភាពរឹងរបស់ខ្ញុំដងខ្ញុំឲ្យរុនទៅអស់គេហើយប្រាំថានាងកុំបាច់នេះយាយខ្ញុំអភ័យរកកុំហងក្រុមញាទូទៅវើមិនលងដែលនាងធ្លាប់សាសុំត្រឹមញាសុំត្រឹមពួកយើងដោយដាច់តែនៅគិតមិនដោយទេវតាគិតត្រឹមយើងគ្រឿងជាការស្រមៃស្រលាញ់គ្នាគឺជានិស័យបាយគ្នាជាអ្នកសម្រេចតែនេះឈុំឆ្លោះគ្នាហើយយើងត្រូវតទួយកាពិនថាយើងបាយគ្នាហើយស្នេហាយើងដល់ដល់ផ្លូវនេះបាយគ្នាត្រឹមនេះគឺល្មមចិត្តស្រឡាញ់ក៏អង់ចិនស្អប់ក៏គ្មានហើយកុំបារម្ភថាខ្ញុំនឹងឈឺចាប់ឬគ្រប់យ៉ាងដែលនេះផ្ដល់ឲ្យខ្ញុំគឺល្មមអាចលែងចុងក្រោយចង់ប្រាប់នាងថាកុំចង់ចាំទួលអររបស់ខ្ញុំអើយស្នេហាយើងដល់ដល់ផ្លូវនេះបាយគ្នាត្រឹមនេះគឺល្មមចិត្តស្រឡាញ់ក៏អង់ចិនស្អប់ក៏គ្មានហើយកុំបារម្ភថាខ្ញុំនឹងឈឺចាប់លោកគ្រប់យ៉ាងដែលនេះផ្ដល់ឲ្យខ្ញុំគឺល្មមអាចលែងបានចុង
ក្រចំប្រាប់នាងថាគុំចង់ចាំតួល្អរបស់ខ្ញុំអីដោយតែខ្ញុំបំភ្លែងទង្វើនាងដោយតែខ្ញុំបំភ្លែងទង្វើ